តោះចិត្តបានដល់កន្លែងហើយអ៊ំពូមីងពុកម៉ែបងប្អូនបាទនៅនៅកន្លែងអឺលាងទឹកឥឡូវចិត្តចិត្តអឺចេញពីកន្លែងលាងទឹកហើយបាទបោកពូកលាងម៉ាស៊ីនហើយហើយនៅអឺដូរកស៊ូបូមស្បែកប្រាំងកម្លាំងអឺដាំបួមួយឈុតអឺទៀតបានដល់កន្លែងស្អែកប៉ូលាចាប់កាងមុខកាងក្រោយចូល នេះថ្មីណាស់អ៊ំមួយពុកម៉ែបងប្អូនបាទនេះលាងទឹករួចរាល់ហើយក្នុងប្លុកសិនអីក៏លាងហើយដែរចង្គៀងហើយនឹងកាងបាញ់ថ្នាំចង្គៀងដាក់គុជភ្លោះអឺមកគូអានេះនៅសនំសិនណាអ៊ំមិញពុកម៉ែបងប្អូនបាទយើងដោះកាងអញ្ចឹងទៅដាក់កន្លែងជាងថ្នាំទៅគាត់បាញ់បានស្អាតហើយលាងក៏បានស្អាតបាទយ៉ាង17កលបូមហើយ ក្នុងខ្មៅពុកស្បែកធ្នេក្រហម